ខ្ញុំបាទសូមគោរពបងប្អូនជនរួមជាតិជាទីគោរពនិងជាទីមេត្រីបាទថ្ងៃសុខបានមកដល់កម្មវិធីវប្បធម៌និងប្រវត្តិសាស្ត្ររបស់យើងគឺបានវិលមកជួបលោកនាងសាជាថ្មីក្រុមការដឹកនាំរបស់លោកនាយកសំជាយាហើយខ្ញុំបាទរ៉េតសមុទ្រនៅក្នុងពេលនេះគឺកំពុងតែស្ថិតនៅខាងមុខនៃគេហដ្ឋានរបស់ខ្ញុំបាទផ្ទាល់គេហដ្ឋានរបស់ខ្ញុំបាទគឺបានប្រសេនៅពាក្យមួយម៉ាត់គឺបានតាក់ទងទៅនឹងឆ្នាំ2007ដែលគឺថាឆ្នាំនេះគ
cứ ban mà đòi chấm bát ban điệp chấm tóc tai nằm on nơi kẹt than rồi bọc chấm đầm bay nâng tụt tụt tiêu đại chấm mấy hay nơi không chấm đi cứ chỉ chấm đại nằm ở đây sợi sợi đây hay sân không thao bóng ổn chuẩn đúng chết dễ đại cầm bóng tốt na tam đan ông pi cam thi vào bắt thôi bao dễ còn nâng ban điệp chấm bọc sầm át chụp tiêu sầm bay hay đầm bay nâng tụt tụt ọp ọ sa tô នៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីដែលជាប្រពៃណីទំនៀមទម្លាប់ដែលយើងម្នាក់ៗគឺមិនអាចបោះបង់បានទេបានទេទេនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះគឺតាលូននាងទៅទស្សនាកំសាន្តនៅតំបន់រមណីយដ្ឋានវប្បធម៌ឬក៏តំបន់រមណីយដ្ឋានធម្មជាតិទីណាខ្លះបាទតាមរដ្ឋាភិបាលបានដឹងគឺទឹកដីនៃខេត្តសៀមរាបរបស់យើងគឺជាជំរុំវប្បធម៌ស្រាប់បាទប្រាង្គប្រាសាទអង្គរវត្តដ៏ស្កឹមស្កៃដែលត្រូវបានកសាងនៅក្នុងរជ្ជកាលរបស់ព្រះបាទសូរ្យវរ្ម័នទី2នឹងប្រាសាទបាយ័នព្រមទាំងប្រាសាទបន្ទាយស្រីនិងប្រាសាទនានាទូទាំងខេត្តសៀមរាបគឺមានចំនួនជាង500កន្លែងយើងសង្កេតឃើញថាទីនេះគឺជាជំរុំវប្បធម៌សង្ឃឹមថាពេលចូលឆ្នាំថ្មីនេះលោកលោកស្រីនឹងបានមកទស្សនានៅប្រាង្គប្រាសាទនានាក៏ដូចជាបានដើរទស្សនាកំសាន្តស្រង់យកនៅក្លិនខ្លែបក្លិនពីដោរបស់បុផាដូចជាការរំដួលក៏ដូចជាស្ដាប់នៅសម្ដែងសត្វរយមបាត់កងរំពងពេញទូទាំងព្រៃនៅក្នុងទឹកដីមហានគររបស់យើងបាទនៅក្នុងពេលនេះដើម្បីកុំឲ្យខាត់ពេលវេលាខ្ញុំបាទគិតថានឹងសូមនាំលោកនាងទៅទស្សនាអំពីប្រាង្គប្រាសាទមួយដ៏ល្បីឈ្មោះបំផុតបាទប្រចាំនៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺប្រាសាទព្រះវិហារបាទអញ្ចឹងទេនៅក្នុងពេលនេះគឺសូមលោកនាងទៅជាមួយខ្ញុំបាទដូចតទៅបាទគឺយើងនឹងជិះរថយន្តបាទឡើងទៅលើភ្នំជាមួយគ្នាអំពីផ្លូវបាទជាការពិតណាស់ផ្លូវដែលយើងកំពុងធ្វើដំណើរឡើងនេះគឺជាផ្លូវដែលទើបស្ថាបនាថ្មីបាទដោយរាជរដ្ឋាភិបាលរបស់យើងយើងឃើញថាជិះតាមផ្លូវបាទងាកឆ្វេងបន្តិចយើងឃើញមានជញ្ជាំងផ្ទាំងដុំថ្មធំៗដែលត្រូវយកមកបិទទប់ដើម្បីធ្វើជាផ្លូវសម្រាប់យើងធ្វើដំណើរឡើងចុះទៅមកបាទហើយងាកទៅខាងក្រោមបន្តិចយើងនឹងឃើញមានទេសភាពព្រៃព្រឹក្សាឡតាវ័រគឺដោះព័ទ្ធជុំជិតបាទដែលមើលទៅគឺមើលពីលើភ្នំទៅដល់ខាងក្រោមគឺឃើញតែទេសភាពនេះគឺពិតជាប្លែកចម្លែកអារម្មណ៍យ៉ាងច្រើនជាទីបំផុតបាទអញ្ចឹងក្នុងការធ្វើដំណើរចាប់តាំងពីចង្កេះភ្នំរហូតទៅដល់ខាងលើគឺយើងត្រូវចំណាយពេលវេលាចំនួនប្រមាណថាជា20នាទីបាទដើម្បីនឹងឡើងទៅដល់អញ្ចឹងទីក្នុងការធ្វើដំណើរនៅក្នុងពេលនេះគឺយើងសង្កេតមើលទៀតបាទឆ្វេងខាងស្ដាំយើងឆ្វេងយើងយើងសង្កេតឃើញថាផ្លូវកំពុងតែថ្មីដូច្នេះប្រកាសជានឹងផ្ដល់បាននូវសុវត្ថិភាព 100% សម្រាប់យើងទាំងអស់គ្នាបន្ទាប់ពីធ្វើដំណើរឡើងភ្នំតាមផ្លូវខ្ពស់ចោតនិងបត់បែនយើងបានមកដល់ទីតាំងនៃប្រាសាទព្រះវិហារដែលត្រូវបានកសាងលើកំពូលភ្នំខ្ពស់រហូតដល់625ម៉ែត្រប្រាសាទព្រះវិហារគឺស្ថិតនៅក្នុងភូមិស្វាយជ្រុំឃុំកន្ទួតស្រុកខ្ចំខ្សានតាមជួរភ្នំដងរែក
ប្រាសាទនេះគឺមានទីតាំងស្ថិតនៅចម្ងាយ 108 គីឡូម៉ែត្រពីទីរួមខេត្តព្រះវិហារតាមដងផ្លូវលេខ 211 ខ្ញុំបាទសូមជម្រាបផងដែរថាខេត្តព្រះវិហារគឺជាឈ្មោះខេត្តមួយថ្មីដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ 1964 ដោយខេត្តនេះគឺកាត់យកដីពីទឹកដីខេត្តសៀមរាបមួយភាគខេត្តកំពង់ធំមួយភាគនិងខេត្តស្ទឹងត្រែងមួយភាគ ចម្ពោះប្រាសាទព្រះវិហារគឺមានទំហំ800ម៉ែត្រគុណនឹង400ម៉ែត្រដោយយើងអាចឡើងទៅដល់តាមច្រកសំខាន់សំខាន់3ឈ្មោះដើមនៃប្រាសាទព្រះវិហារនេះគឺមានឈ្មោះហៅថាស្រីសិខារីស្វរៈដែលយើងអាចប្រែមកថាបរមីភ្នំប្រាសាទនេះគឺត្រូវបានកសាងឡើងដោយព្រះមហាក្សត្រមួយព្រះអង្គដែលព្រះអង្គបានគ្រងរាជ្យសម្បត្តិនៅទីក្រុងយសោធរពុរៈ គឺព្រះបាទយសោវរ្ម័នទី1គឺព្រះអង្គបានកសាងប្រាសាទប្រាង្គប្រធានដែលស្ថិតនៅចំកណ្ដាលគេដូចជាលោកនាងកំពុងទស្សនារូបភាពនេះស្រេចចំណែកឯព្រះមហាក្សត្រមួយអង្គទៀតគឺព្រះបាទសូរ្យវរ្ម័នទី1ព្រះបាទសូរ្យវរ្ម័នទី1នេះគឺទ្រង់បានកសាងនៅរោងតោងពុតពីក្រៅបន្ថែមទៀត និងមានការកសាងនៅច្រកចូលបីជាន់សំខាន់ដូចជាលោកនាងកំពុងឃើញអំពីទិដ្ឋភាពនេះស្រាប់បើយោងទៅតាមសិលាចារឹកបានដឹងថាព្រះបាទសូរ្យវរ្ម័នទី1ទ្រង់បានធ្វើពិធីយាងអញ្ជើញព្រះទេវៈមួយព្រះអង្គដែលគង់នៅវត្តភូនៃប្រទេសឡាវបច្ចុប្បន្នដែលព្រះទេវៈនឹងគឺមានព្រះនាមហៅថាភត្រេស្វរៈ ឲ្យមកគង់ជាមួយនឹងព្រះទេវៈដែលមាននៅទីនេះស្រាប់គឺព្រះទេវៈស្រីសិខារីស្វរៈដើម្បីជួយថែរក្សាបែកបាច់ការពារព្រះមហានគរក្រុងកម្ពុជានិងនាម៉ឺនសពមុខមន្ត្រីក៏ដូចជាប្រជានរាស្ត្ររបស់ព្រះអង្គផងដែរបានប្រាសាទព្រះវិហារគឺត្រូវបានកសាងនៅបណ្ណាល័យពីរកន្លែងនិងជួសជុលផ្នែកខ្លះៗនៃប្រាសាទរបស់ព្រះវិហារនេះ ដោយព្រះមហាក្សត្រមួយអង្គទៀតគឺព្រះបាទជ័យវរ្ម័នទី6ចំណែកឯព្រះបាទសូរ្យវរ្ម័នទី2ដែលយើងបានសង្កេតឃើញនៅស្នាប្រហ័សរបស់ព្រះអង្គដ៏ស្គមស្កៃដូចជាលោកនាងបានឃើញអំពីទិដ្ឋភាពនៃប្រាសាទអង្គរវត្តដែលព្រះបាទសូរ្យវរ្ម័នទី2ហ្នឹងគឺជាព្រះមហាក្សត្រដែលបានសោយរាជ្យចន្លោះពីគ្រិស្តសករាជ1106ដល់1156 បាទគឺ35ឆ្នាំដែលព្រះអង្គសោយរាជ្យសម្បត្តិនេះគឺព្រះអង្គបានកសាងនៅប្រាសាទអង្គរវត្តក៏ដូចជាប្រាសាទបន្ទាយសំរ៉ែព្រមទាំងប្រាសាទវត្តអធ្វានៅក្នុងទឹកដីខេត្តសៀមរាបនៅក្នុងទីក្រុងអង្គររបស់យើងក៏ទ្រង់បានសាងនៅប្រាសាទព្រះវិហារនេះផងដែរជាពិសេសគឺព្រះអង្គបានកសាងនៅនាគក្បាល 7 ដែលជាបង្កាន់ដៃដ៏វិសេសវិសាលដែលនាគនេះគឺមានឈ្មោះថានាគសេសៈ នាគសេសៈនឹងគឺប្រែមកថាជានាគដែលមិនចេះស្លាប់មិនចេះបាត់បង់មិនចេះសាបសូន្យបាទគឺសង្កេតឃើញថាមានក្បាលចំនួនទាំងអស់7កំពុងតែអើតនិងបើកពលាយ៉ាងស្រងើនងើនព្រមទាំងព្រះអង្គក៏បានកសាងនៅនាគព្រមទាំងតោផ្សេងៗជាច្រើនទៀតនិងកន្លែងសំខាន់សំខាន់បាទមួយចំនួនលោកមានលក្ខណៈល្អឆាតឆាយនិងពេញលេញចប់សពគ្រប់ហើយបន្ទាប់មកព្រះអង្គក៏បានធ្វើពិធីសម្ពោធ យ៉ាងអធិកអធមព្រមទាំងចាត់ទុកប្រាសាទនេះជាប្រាសាទដ៏សំខាន់សម្រាប់ធ្វើពិធីគោរពសក្ការៈបូជាដល់កូនចៅចំនួនក្រោយគ្រប់ចំនួនលោកនាងជាទីមេត្រីដើម្បីទស្សនាប្រាសាទព្រះវិហារនេះឲ្យបានចប់បរិបូរណ៍យើងត្រូវចំណាយពេលយ៉ាងហោចណាស់គឺស្ទើរតែពេញមួយថ្ងៃបើយើងឈរពីលើតួប្រាសាទហើយចោលខ្សែភ្នែករេរាំរំពេចមើលទៅជុំវិញ នឹងធ្វើឲ្យអារម្មណ៍របស់យើងហាក់ដូចជារសាត់ទៅជាប់នឹងទេសភាពនៃភ្នំដែលនៅជុំវិញក៏ដូចជាទេសភាពដ៏ល្អប្រណិតមានលក្ខណៈខ្ពស់ទាបនិងចំណោតដ៏ឆ្ងាយបែបផ្សេងយូរៗហាក់ដូចជាខ្លួនយើងផ្ទាល់កំពុងតែស្ថិតនៅលើអាកាសវេហាដ៏ខ្ពស់ជាមួយនឹងតួភ្នំដ៏ស្គមស្កៃហាក់ដូចជាទីនេះគឺជាឋានសួគ៌ពិតៗ មកដល់ហើយគឺយើងហាក់ដូចជាមិនចង់ត្រឡប់បែកបែកទៅវិញទៅតែសោះ
nhom mẹ cái tế mau pi đầm bòn xin rìa bằng cố nhom rì rì nè đại bàn mau bờ sạt bờ hía nhom chơi mẹ cái tế mau bờ sạt bờ hía chỉ nhực nhom nhiều nhom chút diệt sang cái phố. Yeah, it gives us also a good idea of how people in Cambodia were very, like, very advanced in their, I would say, in their technology, in their arts and culture ever since, like, as early as, like, 10th or... Pasat ni ku ocha sambam na ko sang nu lu kapu phnom pi niveau tuk samot mien kampu 625 mét pi khang chương tuk khang tabong ba chieng 800 mét ba tam aiksa bo anya thua prae vihear ban chaik aoy ba ku khnyom rik riay khlang na ba dai ban mien je aiksa ni ba ba mien ti kubra ti 5 đó cobra ti mui và cobra miền tây thà gate và miền tây thà khlong thuyền và ông tôn tràn và bye bye bắt đầu bị ban tôn sơn đang tạm đàn ông pi robot robot prasad privihe đại chi prasad mui đại trạm ban sát tháp nà lang đại peridichia khmer samay ông cố cứ chi tràn ông máu dương sự kiện khuyên thà dương chỉ còn là một khmer dương thời tập châu rùm chấm đại công ca áp địa ca pia thay ra sàn đời sầm bạt và bắt thua là bỏ chết dương đất cầm sky này bạn dương thời tại công lô lá nơi pia đầm một đo prang và sát hai công miền ca cúc viên lực đồng thọ prom tiền công láng prom tiền công bình chinh sầm lên vong vang ưng con đại thuở ở miền ca đồng khan tập nhiều tết cho chết nâng nhiều anh đã chết xem xin bạn tâm năng nút dương cô rùm chấm đại công ca chuối sập sai ông pi Preah đồ bảo sát Vihear đò scum sky này dưng đại trạch ban co sang đòi prem hạt sát chỉ tràn chấm non bàn sưng khâm thả bom ôn tê cho chiết nâng on trả chiết nâng bàn cho rôm chui phơi giang ná ạ phê đẹp ca pia bảo sát ao miền ayu ca rập mơn rập liên chân nam tây khám mục tiệt nâng nông bên ích cam tiệt bảo dương chấm bàn chiên cho đò tì bình chóng chấm bát xôm xâm tay nâng ca ọc cún chấm pua lục lục sầy đại ban tù sân nâng tạm đàn cam tì ní hai sông bờ sông tây bồi chơi sợi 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 chun đòn lồn nén bàn chun bờ tiết tây sợi sốc sầm nang óc cướp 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 sa cùng bay kinh kinh lại sầm đập bên đích nhom bàn rệt sầm mốt sông óc cún sông cướp lía hai chụp nè nách nóng ngay sốc sập đặc rau chỉ bàn to tiệt sông óc cún